រដ្ឋធម្មពលកម្ពុជាបានកំណត់យកថ្ងៃអាទិត្យទី23ខែកក្ដាឆ្នាំ2023ជាការបដិឆេទនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នីតិកាលទី7នៃរដ្ឋសភា យើងតាមសេចក្តីសម្រេចនៃចៅហត្ថលេខាដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមកម្ពុជានៅថ្ងៃទី29ខែមិថុនាឆ្នាំ2022ស្ដីពីការប្រកាសកាលបរិឆេទនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នេតការទី7នៃរដ្ឋសភាបានសម្រេចប្រការមួយត្រូវបានកំណត់យកថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ជាកាលបរិឆេទនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នេតការទី7នៃរដ្ឋសភា ប្រកាស២បົດបញ្ញត្តិទាំងឡាយដែលមានខ្លឹមសារផ្ទុយទៅនឹងសេចក្តីសម្រាប់នេះត្រូវចាត់ទុកជានិរាករប្រកាស៣រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរានិវុធរដ្ឋមន្ត្រីគ្រប់ក្រសួងនិងប្រធានគ្រប់ស្ថាប័នដែលពាក់ព័ន្ធត្រូវអនុវត្តសេចក្តីសម្រាប់នេះឲ្យមានប្រសិទ្ធភាពខ្ពស់ចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅ